dương một mơ bị bị thiên nghi ngayក្នុងការធ្វើមន់ចំហុយគល់លក្ខីដែលមានរសជាតិឆ្ងាញ់ប្លែកងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីមើលសាច់មាន់របស់ខ្ញុំឡើងឆ្អិនល្អមែនតើហើយមានក្លិនឈ្ងុយខ្លាំងមែនតើធានាថាឆ្ងាញ់ហ្មងខ្ញុំប្រើមាន់មួយលាងទឹកវាឲ្យស្អាតខ្ញុំប្រើប៊ីចេងមួយស្លាបកាហ្វេប្រឡាក់ចូលទៅក្នុងពោះមាន់ហើយមួយស្លាបកាហ្វេប្រេងបន្តិចហើយប្រឡាក់វាឲ្យសព្វខ្ញុំប្រើខ្ទឹមបារាំងមួយផ្លែញាត់ចូលទៅក្នុងពោះមាន់ដើម្បីឲ្យវាចេញជាតិផ្អែមពីខ្ទឹមបារាំងធ្វើឲ្យសាច់មាន់ខ្ញុំនឹងផ្អែមដាក់គល់ស្លឹកគ្រៃចូលដើម្បីឲ្យសាច់មាន់ខ្ញុំមានរសជាតិឈ្ងុយគល់ស្លឹកគ្រៃបន្ទាប់មកខ្ញុំដាក់ចំហុយវាចំនួន1ម៉ោងខ្ញុំប្រើប្រេងខ្យងមួយស្លាបបាយអស2ស្លាបកាហ្វេម្រេចបន្តិចវាយគ្រឿងផ្សំខ្ញុំឲ្យចូលជាតិគ្នាល្អបន្ទាប់ពីចំហុយវាបាន1ម៉ោងហើយខ្ញុំលើកមាន់ខ្ញុំឡើងប្រឡាក់គ្រឿងដែលខ្ញុំលាយនោះលើមាន់ខ្ញុំឲ្យសព្វបន្ទាប់មកដាក់ចំហុយវាចំនួន5នាទីទៀតបន្ទាប់ពីចំហុយថែម5នាទីហើយមាន់ខ្ញុំបានឆ្អិនរួចរាល់ហើយមើលសាច់មាន់របស់ខ្ញុំធានាតែឆ្ងាញ់ហ្មងមាន់ចំហុយគល់លក្ខីខ្ញុំបានឆ្អិនរួចរាល់ហើយធានាតែឆ្ងាញ់អរគុណចំពោះការទស្សនា